ហ្នឹងហើយសួស្តីអ្នកនរគ្នាជួបមួយខ្ញុំនៅវីដេអូថ្មីដែរខ្ញុំបាទហៀងយ៉ាដែលថ្ងៃហ្នឹងគឺខ្ញុំនឹងចេញវីដេអូថ្មីដែរដែលបាត់ប្រហែលមួយថ្ងៃពីរដែរអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងមកចេញវីដេអូសារជាថ្មីហើយដែលនៅក្នុងវីដេអូថ្ងៃនេះដែរគឺយើងនឹងមកលេងមកសាកទម្រង់ថ្មីជាមួយខ្ញុំអរគ្នាដែលដោយអ្នកនេះដឹងអញ្ចឹងថាគេតំអាក់ដែរតំអាប់អីអញ្ចឹងខ្ញុំកំពុងរកទម្រង់ថ្មីដើម្បីលេងជាមួយគ្នាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងយកទម្រង់ថ្មីរបស់ខ្ញុំមកលេងយ៉ា យ៉ាឥឡូវយើងមិននិយាយយូរពេកទេយើងមកមើលទម្រង់ថ្មីរបស់យើងទាំងអស់គ្នាហ្មងទៅហើយមុននឹងចូលដល់ការលេងរបស់យើងអ្នកនរគ្នាកុំភ្លេចចុច like subscribe YouTube channel របស់ខ្ញុំអ្នកមួយផងដើម្បីជាកម្លាំងចិត្តក្នុងការលេងរបស់ខ្ញុំឬក៏ការចេញវីដេអូរបស់ខ្ញុំឲ្យបានកាន់តែលឿនជាងមុនទៀតយ៉ាចុះឥឡូវគឺយើងចូលទៅកាន់ game របស់យើងតែម្ដងទៅ Let's go ហ្នឹងហើយអ្នកនរគ្នាដែលលើគឺយើងបានរកគូប្រកួតរបស់យើងឃើញហើយបាទ ចាំមើលតែយើងត្រូវប៉ះជាមួយនឹងគេដែលថ្ងៃហ្នឹងដែរគឺយើងមកយកទម្រង់ថ្មីរបស់យើងនៅក្នុងការសម្លាប់បាទ GB GBGU ស្អីអត់ស្គាល់អត់អត់ដឹងថាឈ្មោះហ្នឹងអានថាម៉េចទេបាទប៉ុន្តែយើងអត់សំខាន់ទេសំខាន់គឺយ៉ាយើងថ្ងៃហ្នឹងគឺយើងមកយកទម្រង់ថ្មីរបស់យើងក្នុងការលេងហើយនេះគឺជាទម្រង់ថ្មីរបស់ខ្ញុំដូចអ្នកអស់នេះឃើញហ្នឹងបាទនេះស្អីគេខ្លះបាទដាក់យុទ្ធទាំងអស់បណ្ដោយអត់ខ្វល់ទេទាំងអស់ ដាក់យកដាក់យកហើយបាទពេលនេះមើលឃើញប៉ែដាក់ប៉ែលេងជួយគ្រីស្ទៀណូតែប៉ុណ្្នឹងបានហើយបាទអូកុំមើលយើងកុំមើលចាឥឡូវគឺយើងចុចរងចាំការប្រកួតរបស់យើងហ្មងទៅយ៉ាដែលឥឡូវមួយរយៈហ្នឹងគឺខ្ញុំឃើញថាអ្នកលេងប៉ះគឺពិតជាខ្លាំងខ្លាំងណាស់បាទខ្ញុំលេងអត់ងាយឈ្នះគេទេដូចខ្ញុំលេងពេលអត់ថតអីអញ្ចឹងក៏ខ្ញុំលេងដែរតែគាត់ថាលេងអត់ងាយឈ្នះគេចាញ់គេដល់កហើយអ្នកលេងប៉ះឥឡូវខ្លាំងខ្លាំងណាប៉ះឥឡូវយើងកំពុងតែរីកចម្រើនទៅមុខទៀតហើយបាទអ្នកលេងប៉ះឥឡូវខ្លាំងខ្លាំងមែនតើហើយបើខ្ញុំខ្លាចបំផុតខ្ញុំអត់ខ្លាចគេខ្លាំងទេលេងកាន់តែប៉ះអ្នកខ្លាំងកាន់តែខ្ញុំចង់លេងប៉ុន្តែខ្លាចតែអឺលេង slow តែពេលលេង slow អស់អារម្មណ៍ចង់លេងប៉ះមកចង់ឈប់លេងយកមកអញ្ចឹងឲ្យ game slow ខ្ញុំធុញមកចាឥឡូវការប្រកួតយើងបានចាប់ផ្ដើមមកយើងគុំនេះច្រើនពេកយើងលេងទម្រង់ថ្មីនេះគឺយើងត្រូវតែលេងរៀងមួយមួយព្រោះតែដាច់មាត់មកអត់មានអ្នកគេជួយអាណាគេទេបាទព្រោះវាមកលើអស់ហើយគ្រីស្ទៀនគ្រីស្ទៀនគ្រីស្ទៀណូរ៉ូណាល់ដូយល់អត់ទំនងថ្មីខ្ញុំប្រយុទ្ធច្រើនណាតែបើគេបុកមក counter មកវិញក៏ពិបាកទប់គេដែរចាឥឡូវយើងដាក់ការពារកម្មសិនព្រោះយើងអឺត្រូវមានអ្នកជួយការពារបន្តិចហូបទៅអស់ឡើយហូបទៅអស់ឡើយមើលឃើញគៀននេះម៉ែអស់លេងអស់លីងអឺអឺអឺបែចាប់បែអត់ឆាំងល្អរ៉ូណូរ៉ូណូត្រូវបាល់ហ្នឹងអត់យកមួយមួយមួយ David Villa ម៉ែគេលើកយកបាកាត់ល្អមែនណាគេលើកយកបាកាត់អើយបិទខំខោផាមើម៉ែគេស៊ីលឿនលឿនមកចយមកឌឺអើយខោផាមើស្ដាប់តិចដូចរ៉ូណាល់ដូដែរបាទម៉ែគេខ្ញុំមកវាបោះចូលឲ្យវីឡាតតខំនិចវត្តវីឡាម៉ែវាលើកបាល់គៀនមកផ្លុកអត់អីទេអត់អីទេមិនតាន់ជាបញ្ហាទេនេះកន្លែងនេះមិនជាបញ្ហានេះទៅទេអាហ្នឹងមិនជាបញ្ហាសម្រាប់យើងនេះអូយមកញែកឆ្ងាយឆ្ងាយមែនណាតម្រងនេះតម្រងនេះញែកឆ្ងាយឆ្ងាយរបស់ខ្ញុំទៀតណាណេម៉ាណេម៉ាចាំមកពេលរត់ចឹងណាទាត់មកអឺល្អអាទាត់តែបញ្ចប់ទីមិនល្អទេអឺគ្រីស្ទៀនឆក់អឺល្អកាណាព្រីឲ្យបានហូបចឹងណាអរ៉េអរ៉េអរ៉េម៉ែអើយគេស៊ីយើងលឿនលឿនពេកវិញតំសុតគេភ្លាមគេស៊ីវិញភ្លាមតញ្ញាព្រីហត់វឹងអូអាប៉ែល្អតែបានតែដល់ម៉ែការវាគេតែសុផ្ញើក្បាលនៅក្រោយល្អមែនអរ៉េអរ៉េអរ៉េវាជួយមានណាលើកជាងយកហាន់ដេះមកលើកអាណាហត់ទៅការវាវិញណាអូយកមកលើកមកអត់ឲ្យបានហត់ទៅវិញទេអត់ឲ្យមានបាក់ counter បានចូលចេញ អឺអឺទៅប្រហើយតោះកូនថយថយជុំគ្នាកូនហាល្អមែនអូបានរងបាល់វាមកល្អមែនម៉ាអាណាគឺចោះស្អាតមែនអឺសាឡាម៉ែចោះមកដល់ជើងមកផុតពីគេល្អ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 មិនដាច់មាត់ហើយសាឡាសាឡាម៉ែយកវិញទៀតហ៎អឺអឺរ៉ុនដូមើលរ៉ុនដូខុសបាត់ទៅហើយអើយច្រឡំបោះរ៉ុនដូបាត់ហើយវិញដកដៃលែងរួចហើយ fake ក៏មិនតាន់ដែរវិញតោះបាយខ្នងសុតបដ ாய் រ៉ុនដូជួយមួយមួយមើលគុំកឈោលមកជួយអានេះលោតទាត់ជើងផ្ទឹមទៀតណាលោតទាត់ជើងពីរហ្មងអត់ទេអត់ទេការប្រកួតយើងនៅរក្សាលំនឹងបានល្អអត់ទេអត់យកហិនដេសមកមិនគ្រោះថ្នាក់ខ្លាំងណាមិនគ្រោះថ្នាក់ខ្លាំងនេះមកអឺល្អអឺខំតតកោតែមកធ្វើណាជួយមកតែមកចិត្តចិត្តយើងទៅប៉ាត្រីតតពីចងាយមួយប៉ាត្រីប៉ាត្រីប៉ាត្រីតតពីចម្ងាយវ៉ឡេមួយជើងនេះចាប់ផ្កាយយល់ទេចាប់ផ្កាយវ៉ឡេមួយជើងនេះធ្ងន់ណាស់ល្អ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 ប៉ាត្រីប៉ាត្រីនឹងឲ្យដាក់លេងពេញម៉ោងព្រោះវាល្អហ្នឹងនេះមកបោះឲ្យរ៉ុនដូរ៉ុនដូតែអត់បានទេចុយប្រហែសទៅវិញមើលអឺចាក់តង់ទី1ដោយផលិតផល2ទល់នឹង1ដែលមិញគឺ Petri Volley ស្អាតខ្លាំងមែនតើបាទ Petri ឲ្យបន្តការលេងទៀតតែយើងដូរដាក់ Messi លេងវិញព្រោះ Messi ខ្ញុំសុបប្រសាប់ដែរបាទដាក់ Rafinha ជំនួស Canapri ឡាដាក់ Rafinha មកឲ្យ Rafinha ចូលក្លុកលេងបាទដូរ Erling Haaland ជាមួយនឹង Kylian Mbappe ព្រោះអីមិញអាប៉េដូចអត់ទាន់បានបកឱកាសអូតាអាស៊ីសមួយអាស៊ីសឲ្យពូដូចាឥឡូវអត់អីទេប៉េត្រីយើងដាក់ឯព្រោះប៉េត្រីមិញវ៉ឡេមួយជើងមិញ best goal of the year បានពានរង្វាន់អត់ចូលកុំចូលកុំចូលចូលមកថាចូលណាខូផាមឺវានឹងទៀតអាខូផាមអឺបិទវាហាអាញ៉ៃញ៉ៃមែនបងកូនកូនគេតតបាច់បត់ល្អល្អអានេះទូចតែល្អរត់វារត់អីអត់យកបានទេមែនអត់អីទេអត់អីណាណាអត់អីយើងនៅបន្តអឺល្អរ៉ាហ្វីញ៉ាអឺមើលឃើញហាឡែនហ្នឹងអស់លីងអើយតោះរ៉ាហ្វីញ៉ារត់ជួយមកអឺនេះមើលឃើញអ៊ីងលីងហាឡែនចំណោថ្មីជួយមកស្រួចជួយមក3 4នាក់លើហ្នឹងម៉ែរដូវសុទ្ធមកអាស៊ីសមួយមែនអត់តែម៉េចហ្មងតែអត់អាចប្រៀបមួយប៉េត្រីបានខ្ញុំឆ្លាញ់មិញបើប៉េត្រីតតមិញល្អជាងឥឡូវគឺមានការផ្លាស់ប្ដូរខាងគេហើយបាទតើគេដូរទម្រង់ឬក៏គេដូររបៀបលេងដែរបាទតែប្រយុទ្ធច្រើនអែមហើយកុំភ័យពេកប្រយុទ្ធច្រើនអែមហើយធម្មតាទេបាទចង់លេងចង់លេងមួយប្រយុទ្ធប្រយុទ្ធមិញប្រយុទ្ធទាំងអស់ប្រយុទ្ធ2នេះមិញដូចដាក់ attacking ដាក់អីអត់ដឹងតែដឹងថាលេងទម្រង់នេះប្រយុទ្ធច្រើនហើយក៏សោយការពារដែរបើគេបុកមកលឿនគឺយើងពិបាកក្នុងការទាញមកបិទវិញណាបើគេលឿនណាចាំដូចបាល់វីឡាយមិញហ្នឹងម៉ែតាមកឆ្កឹះមកឆ្កឹះទៅបាត់ហើយហើយដូររបៀបលេងហើយបាទអឺដូររបៀបលេងដូរឲ្យស្រួលបួអូនដូរឲ្យស្រួលបួអូនជួយម៉ែមកដល់ថាច់ហ៎ នេះដាក់បន្ថាច់ឲ្យគេមកគេទាញតនឯងហីអឺចុយអឺអត់ free kick ហ៎ទៅហើយទៅហើយនេះក្របពេជ្របាសេឡូណាណាយឺតមែនអស់កម្លាំងហើយអូប៉ាទ្រីអត់អីល្អល្អទៅយឺតក៏មិនជាបញ្ហាដែរព្រោះឯងអស់កម្លាំងហើយអស់កម្លាំងណែអូទៅណាជួយខំបិទបាវាបោះហ่าគៀបវាមកគៀបវាមកគៀបវាមកធ្វើចង់អូសយកបាល់ចំណេញមែនចង់អូសយកបាល់ចំណេញមែនចង់អូសយកបាល់ចំណេញមែនរ៉ូណាល់ដូមិញអាស៊ីឲ្យគេឥឡូវទាត់ខ្លួនឯងមើលចុយមកអាណាគេលូតចាប់ជើងរ៉ូណាល់ដូរ៉ូណាល់ដូល្អពេកអាលូតចាប់ជើងរ៉ូណាល់ដូយកមករ៉ូណាល់ដូល្អពេកហើយបាទអីអីញាក់អីញាក់អាណដាក់លើអូនញាក់អឺហញាក់វាវិញណាអានេះវាចង់ទាត់កំតិចដៃគ្រូន Pickford ខ្ញុំហ្មងវិញណាចូលមករ៉ូណាល់ដូមិញល្អណាគ្រូនវាយជើងខ្ញុំហ្មងវិញណាគ្រូនលួតមកចាប់ជើងថាពូដូកុំសុទ្ធបាក់ដៃលើយឥឡូវឌីអាសទម្លាក់មកមួយមួយឲ្យហាន់ដេសហាន់ដេសមើលមួយមួយអត់ចូលមែនទេអត់ចូលមែនទេអូសបន្តអូសបន្តមើលឆ្វេងមើលស្ដាំបោះឲ្យសិស្សច្បងលីអូណែលមេស៊ីលីអូណែលមេស៊ីមើលឃើញមិត្តរួមក្រុមចុចចេញបាត់ទៅហើយអូបាទពេលនេះគឺគាត់សុខចិត្តបញ្ចប់ការប្រកួតតែប៉ុណ្នេះគាត់ដូចជាអឺពិបាកចិត្តខ្លាំងហើយបាទឈ្នះបាត់ទៅហើយមិនបានលេងលេងចាត់ចេញអញ្ចឹងកុំធ្វើអញ្ចឹងទោះយើងចាញ់ក៏យើងនៅតែប្រឹងលេងដែរព្រោះការឈ្នះការចាញ់ជារឿងធម្មតាតែគាត់ចុចចេញមកហេតុអីចប់ហើយបាទការប្រកួតដ៏ស្មុគស្មាញមួយការប្រកួតនេះបាទចឹងអ្នកនរគ្នាដែលការប្រកួតមិញគឺយើងធ្វើបានល្អខ្លាំងមែនទែនជាមួយនឹងទម្រង់ថ្មីរបស់យើងប៉ុន្តែគ្រាន់តែគេរៀងញញឹតទម្រង់ថ្មីយើងគេចុចចេញតែម្ដងដោយក្នុងលទ្ធផល3ទល់នឹង1មិននិយាយច្រើនគឺយើងឈ្នះតែម្ដងគេថាចេះទោះលេងទៀតក៏លែងឈ្នះដែរមិញអញ្ចឹងគាត់ចុចចេញតែម្ដងទៅបាទអញ្ចឹងមានអារម្មណ៍ថាទម្រង់ថ្មីខ្ញុំនេះក៏អាចយកមកប្រើការបានខ្លះខ្លះដែរតែមិនមែនល្អទាំងស្រុងទេគឺវាមានចន្លោះច្រើនមែនតើតែនៅតែអីទេយើងអាចយកមកលេងបានយ៉ាហើយវីដេអូខ្ញុំថ្ងៃហ្នឹងក៏គ្រាន់តែចង់មកតេស្តទម្រង់ថ្មីរបស់ខ្ញុំហើយនឹងមកឲ្យអ្នកនរនេះឃើញថ្មីជើងកីឡាករសំខាន់សំខាន់របស់ខ្ញុំដូចគ្នាយ៉ាហើយបើសិនអ្នកនរមើលវីដេអូខ្ញុំមកដល់ត្រង់នេះកុំភ្លេចចុច like subscribe YouTube channel របស់ខ្ញុំម្នាក់មួយផងហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូខ្ញុំមុនគេរាល់ពេលដែលខ្ញុំផុសចេញភ្លាមភ្លាមតែម្ដងហើយជួបគ្នាមួយខ្ញុំហៀនៅវីដេអូក្រោយៗទៀត Bye guys, let's